និងបទពិសោធន៍ដែលទាក់ទងទៅនឹងមនុស្សចាស់ដូចជាការវិវត្តនៃវ័យចាស់ការថែទាំសុខភាពមនុស្សចាស់ការរើសអើងការចូលរួមចំណែករបស់មនុស្សចាស់ក្នុងសង្គមនិងគ្រួសារលោកនាងនឹងបានជ្រាបព័ត៌មានជាតិនិងពិភពលោកនានាដែលទាក់ទងទៅនឹងមនុស្សចាស់សូមលោកនាងរងចាំស្ដាប់នាទីនេះរៀងរាល់ថ្ងៃសុក្រវេលាម៉ោង5ដល់ម៉ោង6ល្ងាចនិងធ្វើការចាក់ផ្សាយឡើងវិញរៀងរាល់ថ្ងៃសៅរ៍វេលាម៉ោង5ដល់ម៉ោង6ល្ងាចដដែលតាមរយៈវិទ្យុជាតិចំការជែក FM 92.70 MHz ខេត្តបាត់ដំបងកម្មវិធីសំឡេងមនុស្សចាស់នឹងមានការចាក់ផ្សាយឡើងវិញនៅថ្ងៃអាទិត្យវេលាម៉ោង9ដល់ម៉ោង10យប់រៀងរាល់សប្តាហ៍គឺមាននៅតែវិទ្យុជាចំការជែក FM 92.70 MHz ខេត្តបាត់ដំបងដូច្នេះលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់សូមកុំភ្លេចរងចាំនិងតាមដានស្ដាប់ទាំងអស់គ្នានឹកឃើញកាលមុនកាលកូននៅតូចជាងគេមានបងមើលថែមានពុកមានម៉ែរក្សាចិញ្ចឹមថ្នាក់ថ្នមកូនធំរស់ដោយសុខខាទោះលោកលំបាកប៉ុណ្ណាក៏ទ្រាំដើម្បីកូនស្មួនតែដល់បើខ្ញុំបាទសូមគ្រប់ជំរាបសួរលោកនាងប្រិមិត្តលោកតាលោកយាយអ៊ំពូមីងទាំងអស់ដែលកំពុងតាមដានស្ដាប់កម្មវិធីផ្សាយពីវិទ្យុជាតិចំការជែក FM 92.70 MHz ខេត្តបាត់ដំបងផ្សាយចេញពីក្រុងបាត់ដំបងនៅក្នុងកម្មវិធីសំឡេងមនុស្សចាស់យើងជួបគ្នាជាថ្មីលោកនាងប្រិមិត្តអ្នកស្ដាប់តាមដានស្ដាប់នៅក្នុងកម្មវិធីយើងគឺផ្សាយផ្ទាល់បាននៅថ្ងៃនេះវេលាម៉ោង 5:10 នាទីរហូតដល់ម៉ោង6ល្ងាចបាទនៅក្នុងកម្មវិធីសំឡេងមនុស្សចាស់បងប្អូនលោកអ្នកស្ដាប់គឺអាចទទួលបាននៅអ្វីដែលជាការចែករំលែកតាក់ទងទៅនឹងបទពិសោធន៍អំពីមនុស្សចាស់ដែលគាត់បានជួបប្រទះនៅក្នុងជីវិតរបស់គាត់បាទឬក៏បញ្ហាប្រឈមនិងតម្រូវការនៅក្នុងកម្មវិធីសំឡេងមនុស្សចាស់នេះដែរក៏មានការប្រួយប្រដានរៀបចំពីអង្គការមនុស្សចាស់កម្ពុជាដើម្បីឲ្យមនុស្សចាស់មានសំឡេងនៅក្នុងសហគមន៍បាទបង្ហាញទៅកាន់បងប្អូនលោកអ្នកស្ដាប់ឲ្យបានដឹងនៅក្នុងកម្មវិធីយើងបាទនៅក្នុងកម្មវិធីយើងថ្ងៃនេះយើងមាននីតិភ្ញៀវប្រចាំសប្ដាហ៍បានលើកយកប្រធានបទអំពីស្ថានភាពរស់នៅអំពីមនុស្សចាស់បាទហើយថ្ងៃនេះយើងបានមាននៅការភ្ជាប់ Evicment អញ្ជើញចូលរួមដែលជាប្រធានសមាគមមនុស្សចាស់នៅវត្តបាទបុទុមរដ្ឋបាទពីខេត្តកំពង់ធំមកចង់ដឹងឲ្យមានការចែករំលែកអំពីនៅបទពិសោធន៍ផ្សេងផ្សេងអំពីមនុស្សចាស់បាទហើយលោកនាងប្រិមមនស្ដាប់កំពុងតាមដានស្ដាប់ក្នុងកម្មវិធីក៏អាចចូលរួមបានដែរមានជាមតិយោបល់សំណួរឬក៏លោកអ៊ំលោកតាលោកយាយចង់ចូលរួមចែករំលែកជាបទពិសោធន៍ដែរនោះក៏អាចចូលរួមបានតាមរយៈប្រព័ន្ធទូរស័ព្ទយើងពេលនេះគឺ3ប្រព័ន្ធគឺ017462006 010462006 0888462006បាទនៅពេលនេះពីកម្មវិធីយើងបានភ្ជាប់វិក្កមិនអញ្ជើញចូលរួមក្នុងកម្មវិធីតាមរយៈប្រព័ន្ធទូរស័ព្ទខ្ញុំបាទសូមស្វាគមន៍តែម្ដងគឺលោកអ៊ំគង់សុគន្ធប្រធានសមាគមមនុស្សចាស់នៅវត្តបទុមរដ្ឋបាទពីខេត្តកំពង់ធំខ្ញុំសូមជម្រាបសួរលោកអ៊ំបាទ
បាទសូមជម្រាបសួរបាទបាទបាទអរគុណបាទលោកអ៊ំដែលបានចំណាយពេលវេលានៅក្នុងការចូលរួមពីកម្មវិធីសម្លេងមនុស្សចាស់នៅថ្ងៃនេះដើម្បីឲ្យលោកអ៊ំនៅក្នុងការចូលរួមចែករំលែករាល់បទពិសោធន៍ល្អល្អនៅក្នុងតាតតងទៅនឹងមនុស្សចាស់ហើយក៏កិច្ចការងារតតងទៅនឹងការចូលរួមប្រជាប្រធានសមាគមមនុស្សចាស់ផងដែរលោកអ៊ំបច្ចុប្បន្ននឹងបាទជាដំបូងនេះខ្ញុំបាទយើងជំរាបសួរអ៊ំតតងទៅនឹងបើយើងមើលឃើញអំពីស្ថានភាពរស់នៅនៅពេលបច្ចុប្បន្នតែម្ដងជាទូទៅលោកអ៊ំមើលឃើញថាទាំងដែលគាត់កំពុងទៅរស់នៅមានភាពល្អប្រសើរទាំងអ្នកដែលគាត់កំពុងតែជួបការលំបាកនៅខាងមូលដ្ឋានរបស់លោកអ៊ំនោះយើងមើលឃើញយ៉ាងម៉េចដែរទេលោកអ៊ំមកក្នុងនាមលោកអ៊ំជាប្រធានសមាគមមនុស្សចាស់នោះបាទបាទដំបូងខ្ញុំសូមគោរពប្រាប់ហានក្មួយពិធីកបាទបាទខ្ញុំសូមគោរពអ៊ំតាតាយាយទាំងអស់ទីសម្លាញ់រកហានបាទហើយយើងជាមនុស្សចាស់យើងមានជីវិតមួយឋិតនៅក្រោមអំណាចច្បាប់ធម្មជាតិតែมันអាចលើកលែងពីណាមួយបានទេគឺកើតចាស់ឈឺស្លាប់បាទហើយដល់ពេលយើងចាស់ទៅហ្នឹងគឺយើងសង្កេតឃើញថាសរីរាង្គកាយរបស់យើងហ្នឹងវាចុះខ្សោយទ្រុឌទ្រោមបាទហើយយើងទ្រទ្រង់គ្រប់ផ្នែកទាំងផ្នែកទាំងវិជ្ជាទាំងកម្លាំងកាយកម្លាំងបញ្ញាហើយប្រាក់ចំណូលប្រចាំថ្ងៃយើងក៏ថយចុះដែរយើងឈឺទៅច្រើនភាពជារារបស់យើងជាទុរគតភាពរបស់យើងបាទយើងឈានដល់ពេលបន្តិចទៀតយើងដល់ពេលមរណភាពហើយអញ្ចឹងយើងត្រូវរស់នៅបែបណាខ្ញុំកំពុងឃើញថាមានតែវិធីធ្វើសមាគមមនុស្សចាស់ដើម្បីជួយគ្នាទៅវិញទៅមកទេទើបយើងអាចដោះស្រាយបញ្ហានឹងបានបាទបាទបាទលោកអ៊ំមើលឃើញជាទូទៅសម្រាប់មនុស្សចាស់ដែលគាត់កំពុងតែរស់នៅនឹងដែលយើងមើលទៅគឺទៅថាមានកូនចៅរបស់គាត់ក្នុងការយកចិត្តទុកដាក់ចឹងទៅហើយខ្លះទៀតក៏គាត់រស់នៅគ្មានកូនចៅជាដើមលោកអ៊ំមើលឃើញស្ថានភាពបែបនេះយ៉ាងម៉េចទេនៅក្នុងមូលដ្ឋានលោកអ៊ំផ្ទាល់បាទនៅក្នុងមូលដ្ឋានខ្ញុំយើងឃើញថាកាលពីដើមគឺមនុស្សចាស់យើងនៅឯកោមិនសូវមានការយកចិត្តទុកដាក់ពីមជ្ឈដ្ឋានណាទេហើយគាត់នៅពឹងពាក់តែកូនចៅហើយកូនចៅគាត់បើគាត់មានកូនចៅមានភាពក្រីក្រផងជីវភាពគាត់មិនអាចដោះស្រាយបានទេអញ្ចឹងបានថាដល់ថ្ងៃយើងបង្កើតសមាគមមនុស្សចាស់វត្តបទុមរតហើយដល់សមាគមមនុស្សចាស់វត្តបទុមរតសមាគមនេះក៏កើតឡើងពីឧបាសកឧបាសិកា68នាក់ពីមុនមកណាបាទបាទ68នាក់យើងបង្កើតបានសមាគមឥឡូវសមាជិកយើងឡើងដល់ទៅ275នាក់ហើយបាទហើយសុទ្ធតែជាឧបាសកឧបាសិកាហើយមានក្មេងៗថាជា 20% យ៉ាងច្រើនបំផុតបាទបាទហើយកន្លងមកខ្ញុំបានដោះស្រាយបញ្ហាមនុស្សចាស់ឬភ្នាក់ច្រើនក៏គាត់ឈឺហ្មងគាត់ឈឺច្រើនបាទមានភាពក្រីក្រដោយសារថាប្រាក់ចំណូលខ្សោយហើយគាត់មានជំងឺច្រើនទៀតបាទបាទតើតោងទៅនឹងអ្វីដែលសមាគមលោកអ៊ំបានជំរាបជូនគឺសមាគមយើងបង្កើតនៅចាស់ដែលនៅភូមិឋានទាំងអស់ហ្នឹងគាត់
មានការចូលរួមហើយនៅក្នុងការដែលគាត់ចូលរួមនឹងគាត់ទទួលបាននៅអត្ថប្រយោជន៍អ្វីទេសម្រាប់ស្ថានភាពដែលគាត់រស់នៅសម្រាប់នៅជាមួយនឹងសហគមន៍ចូលរួមកម្មវិធីរបស់សហគមន៍នឹងបាទបាទសម្រាប់គុំបាទពេលគាត់ចូលមកជាសមាជិករបស់សមាគមហើយគឺគាត់ទទួលការជួយដោះស្រាយជីវភាពគាត់ឲ្យស្រាលចំណាយដែរសមាគមបានដោះស្រាយឲ្យគាត់នៅមានប្រាក់ទុកក្នុងសមាគមនៅពេលដែលគាត់មានការខ្វះខាតអីគាត់អាចមកដកប្រាក់ពីសមាគមទៅប្រើប្រាស់ទី1បញ្ហាទី2ពេលគាត់មានជំងឺសមាគមអាចដោះស្រាយបានប្រាប់ប្រាក់គាត់ឈឺពីមុនខ្ញុំម្នាក់បានតែ10000ទេឥឡូវម្នាក់បាន70000ហើយហើយពេលគាត់ឈឺច្រើនដងទៅខ្ញុំចាប់តែឧបត្ថម្ភគាត់បន្តបន្តទៅព្រោះមានណាចង់ឈឺបាទហើយគាត់បានទទួលប្រាក់ជំងឺនឹងឯងហើយយ៉ាងទៀតសមាគមនេះមានតំណែងតំណងជាមួយអង្គការដែលយើងខ្ញុំបានតំណែងតំណងគឺអង្គការ GIZ បានយើងបានបើកវគ្គសិក្សាចំណេះដឹងសុខភាពចំណេះសុខភាពរបស់មនុស្សចាស់យើងបានវគ្គមានវគ្គបណ្ដុះបណ្ដាលបាទមានបណ្ដុះបណ្ដាលឲ្យមានការចេះដឹងពីសុខភាពដើម្បីថែរក្សាសុខភាពរបស់គាត់បាទហើយយ៉ាងទៀតសមាគមបានជួយដោះស្រាយយើងដឹងថាមនុស្សចាស់ហ្នឹងគាត់ពឹងពាក់លើកូនគាត់ដូច្នេះយើងផ្ដល់ប្រាក់កម្ចីដើម្បីជួយជាដើមទុនឲ្យគាត់ធ្វើមុខរបរពេលណាគាត់មានមុខរបរទៅគាត់មានប្រាក់ចំណូលជួយចិញ្ចឹមមាតាបិតារបស់គាត់ដែរបាទហើយយ៉ាងនៅពេលដែលគាត់មរណភាពនៅពេលមរណភាពយើងក៏បានជួយឧបត្ថម្ភប្រាក់សម្រាប់កូនចៅគាត់ធ្វើបុណ្យណាបាទពេលមរណភាពហ្នឹងឯងហើយម្យ៉ាងក៏ខ្ញុំគិតឃើញថាយើងដល់ពេលស្លាប់ទៅតាមច្បាប់ធម្មជាតិយើងនឹងកត់ទេហើយបរិសន្ធិពេលនោះយើងនឹងខំឲ្យគាត់នឹងឯងខំសន្សំបុណ្យកុសលធ្វើអំពើអ្វីវាជាអំពើបាបទាំងអស់ហើយខំអំពើធ្វើអំពើអ្វីដែលជាកុសលនឹងជំរះចិត្តឲ្យស្អាតបរិសុទ្ធមុនពេលស្លាប់យើងមានចិត្តបរិសុទ្ធយើងនឹងចាប់បដិសង្ឃបដិសន្ធិក្នុងភពល្អណាបាទហើយសមាគមយើងផ្ដល់អនុសាសន៍នឹងឯងជូនគាត់ដែរណាបាទបាទអញ្ចឹងជាការរៀបចំរបស់សមាគមយើងបាទកន្លងមកយើងធ្វើអញ្ចឹងបាទបាទអរគុណលោកអ៊ំដែលបានបង្ហាញតាក់ទងទៅនឹងកម្មវិធីរបស់សមាគមមនុស្សចាស់អំពីដែលជួយគ្នាទៅវិញទៅមកមនុស្សចាស់ដែលគាត់ជួបបញ្ហានៅស្ថានភាពរស់នៅក៏ដូចជាសុខភាពបាទនេះគឺជាប្រការមួយនៅក្នុងសហគមន៍គឺល្អមែនទែនបាទអត់ទៅទៅនឹងចំណុចជាបន្តទៀតដែរនៅក្នុងកម្មវិធីសម្លេងមនុស្សចាស់ដែលកំពុងផ្សាយពីវិទ្យុជាតិចំការជ័យខេត្តបាត់ដំបងគឺខ្ញុំបាទចង់ឲ្យលោកអ៊ំជម្រាបជូនបន្ថែមទៀតទៅទៅនឹងអ្វីដែលជាបទពិសោធន៍ល្អល្អសម្រាប់លោកអ៊ំផ្ទាល់ដែលចង់ចែកជូនមកទៅកាន់ជាពិសេសយុវជនឬក៏អ្នកដែលគាត់កំពុងតែមានវ័យមានកម្លាំងនឹងតើតើគាត់ធ្វើយ៉ាងដូចម្តេចតង្វើយ៉ាងដូចម្តេចដើម្បីត្រៀមខ្លួនព្រោះយើងដឹងថាមនុស្សយើងគ្មានអ្នកណាម្នាក់អាចគេចផុតអំពីភាពចាស់ជរានោះទេអញ្ចឹងគាត់ត្រូវរៀបចំខ្លួនយ៉ាងម៉េចឲ្យគេថាមានភាពល្អប្រសើរឬក៏សម្រាប់គាត់នៅពេលដែលចាស់ទៅអញ្ចឹងណាលោកអ៊ំបាទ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 អរគុណចំណុចហ្នឹងគឺខ្ញុំបានរៀបចំស្រេចហើយ
ទី1គឺយើងទៅរឹងគណៈកម្មការក្រុមប្រសាបាគ្រប់គ្រងសមាគមនោះចាំឲ្យបានល្អដើម្បីគ្រប់គ្រងប្រាក់សន្សំរបស់គាត់ណាគាត់សប្ដាហ៍គាត់សន្សំប្រាក់ហ្នឹងទុកសម្រាប់គ្រប់គ្រងខ្លួនគាត់ហ្នឹងហើយប្រាក់ហ្នឹងបានទៅជាមូលនិធិនៃប្រាក់កម្ចីអញ្ចឹងធ្វើឲ្យប្រាក់គាត់ហ្នឹងក្លាយទៅជាមរតករបស់គាត់ហើយគាត់អាចដកប្រើប្រាស់តាមពេលដែលគាត់ត្រូវការបាទហើយយើងខំពង្រឹងសមាគមនឹងឲ្យរឹងដោយសារថាយើងមិនមែនមានតែមនុស្សចាស់ប៉ុណ្ណឹងទេហើយតិចទៀតពួកក្មេងៗក៏កំពុងតែចាស់ហើយបាទបាទបាទក្មេងៗកំពុងតែចាស់អញ្ចឹងខ្ញុំផ្ដល់វប្បធម៌មួយចំនួនដើម្បីឲ្យក្មេងៗយកចិត្តទុកដាក់បាទយកចិត្តទុកដាក់ឲ្យគាត់បីបាច់ខែរសាមនុស្សចាស់ហ្នឹងណាឲ្យគាត់បីបាច់ខែសាពុកម្ដាយគាត់ដែលចាស់ជរាហើយថ្ងៃណាមួយទៀតកូនគាត់បន្តគ្នាទៅគឺខែរសាចឹងដែរបាទធ្វើឲ្យមានភាពកក់ក្ដៅនៅក្នុងសមាគមយើងហើយបើយើងសិក្សាអំពីនៅសង្គមកម្ពុជាយើងវាខុសពីនៅក្នុងសង្គមនៅសហរដ្ឋអាមេរិកឬនៅអូស្ត្រាលីអីគេមានបង្កើតបញ្ជី81ប្រមូលមនុស្សចាស់ទៅដាក់ហ្នឹងប៉ុន្តែក្នុងសង្គមកម្ពុជាយើងគឺមនុស្សចាស់យើងមានសេរីភាពច្រើនណាក្នុងការរស់នៅជាមួយកូនចៅបាទបាទអញ្ចឹងគោលដៅខ្ញុំទៅមុខទៀតគឺខ្ញុំចង់ចេះខ្ញុំចង់ថាមានគោលដៅអភិវឌ្ឍក្មេងចំនួនក្រោយហ្នឹងអាជាពិសេសគឺផ្ដល់នៃការបដោះបដាលចំណេះដឹងសមាគមយើងអាចបង្កើតជាមូលនិធិមួយដើម្បីឲ្យគាត់បដោះបដាលកូនចៅគាត់ឲ្យរៀនដល់ថ្នាក់ខ្ពស់នេះទៅហើយមានចំណេះដឹងហើយមានជំនាញមានមុខរបរឲ្យត្រឹមត្រូវទៅនៅពេលដែលគាត់មានប្រាក់ខែច្រើនទៅអីគាត់អាចជួយបាច់ខែសាពុកម្ដាយគាត់បានបាទអានេះជាយុទ្ធសាស្ត្រវែងឆ្ងាយណាបាទវែងឆ្ងាយអញ្ចឹងខ្ញុំមានគោលការណ៍ថាក្នុងសមាចង់បង្កើតឲ្យមានមូលនិធិមួយសម្រាប់ថាសមាជិកណាម្នាក់ដែលមានកូនកំពុងតែរៀនហ្នឹងគាត់អាចខ្ចីលុយសមាគមដល់មានការប្រាក់ទាបបំផុតដើម្បីឲ្យគាត់ជំរុញកូនគាត់ឲ្យបានរៀនសូត្របានជ្រៅជ្រះណាហើយយ៉ាងទៀតមានកន្លងមកខ្ញុំអនុវត្តបានហើយគឺនៅក្នុងវត្តបទុមរតនេះមានកូនចៅសមាជិកយើងបួសហើយរៀនអញ្ចឹងទៅយើងផ្ដល់ហេតុប្រាក់ឧបត្ថម្ភពេលលោកអាពាហ៍ទៅណាបាទដើម្បីឲ្យលោកបានមានឱកាសរៀនសូត្រហើយដល់ពេលសឹកទៅគាត់ក៏ជួយបីខែរសាក៏ដែរវាទីមានទីមុខសញ្ញាទី1បដោះបដាលវ័យយុវជនដែលកំពុងតែរៀនសូត្រនៅវត្តបដោះបដាលទី2គឺតើទី2គឺបដោះបដាលវ័យយុវជនដែលកំពុងតែសិក្សានៅសាលារដ្ឋណាគ្រប់លំដាប់ថ្នាក់ហើយពេលគាត់ចប់ការសិក្សាគាត់អាចមកចំបីបាច់ខែសាពុកម្ដាយគាត់បានល្អនេះជាគោលដៅយុទ្ធសាស្ត្ររបស់ខ្ញុំបាទតើតោងទៅអ្វីដែលអមបានជំរាបជូននេះគឺជាទស្សនៈឬជាទស្សនៈវិស័យមួយដំណើរការនៃការរៀបចំក្នុងការជួយមកទៅដល់អ្នកដែលគាត់កំពុងតែជួបការលំបាកបើយើងមានការជួយបាននឹងយ៉ាងដូចម្ដេចហើយទេលោកអ៊ំសម្រាប់អ្នកប្រជាប្រមាណអ្នកហើយសម្រាប់អ្នកដែលគាត់
ផ្គត់ផ្គង់ឬក៏ឲ្យគាត់ថារៀនសូត្រអញ្ចឹងណាដើម្បីគាត់ទទួលបានចំណេះដឹងហើយគាត់ត្រឡប់មកងាកមកសងគុណឪពុកម្ដាយគាត់វិញអញ្ចឹងទៅបាទនៅក្នុងសមាគមយើងបានប្រមាណអ្នកហើយដែរទេលោកអ៊ំបានអាចជម្រាបជូនត្រួសត្រាសបាទបាទនេះជាគោលដៅខ្ញុំអត់ទាន់បានអនុវត្តទេប៉ុន្តែខ្ញុំរៀបចំរចនាសម្ព័ន្ធសមាគមយើងឲ្យវាក្លាយទៅជាមូលដ្ឋាននៃការផ្ដល់មូលនិធិយ៉ាងណាបាទមិនទាន់បានអនុវត្តទេប៉ុន្តែយើងគាត់នៅរៀបចំបាទបាទឲ្យសមាគមយើងមានរចនាសម្ព័ន្ធមួយដែលផ្ដល់មូលនិធិដែលផ្ដល់មូលនិធិជួយបណ្ដុះបណ្ដាលវិតែជាគុណតែជាងនឹងឯងនៅពេលដែលគាត់បានរៀនចប់ទៅគាត់អាចមកសងគុណម៉ែឲ្យគាត់វិញណាបាទបាទបាទតើតងតនឹងមួយទៀតដែរលោកអ៊ំយើងមើលឃើញនៅពេលបច្ចុប្បន្ននេះមនុស្សចាស់ដែលគាត់រស់នៅនឹងភាគច្រើនប្រឈមនឹងគេហៅថាជំងឺបាទជំងឺនឹងដូចជាលើសឈាមឬក៏លើសជាតិស្ករបាទឬក៏ជំងឺផ្សេងផ្សេងទៀតដែលគេហៅថាជំងឺពិបាកនៅក្នុងការព្យាបាលជាអ្វីដែលជាមតិចូលរួមឬក៏ជាអនុសាសន៍របស់លោកអ៊ំតើតើយើងជាដល់ក្មេងៗចំនួនក្រោយផងធ្វើម៉េចដើម្បីជៀសវាងកុំឲ្យនៅពេលដែលឬក៏ថាកាត់បន្ថយខ្លះនៅពេលដែលឈានដល់វ័យមួយគេថាវ័យចាស់ទៅនឹងជំងឺចូលច្រើនបាទធ្វើយ៉ាងណាដែរលោកអ៊ំបាទអាចចែករំលែកបានទេបាទខ្ញុំបានអនុវត្តហើយក្នុងឆ្នាំ2017ហ្នឹងខ្ញុំមានតំណែងតំណងល្អជាមួយនឹងមន្ទីរសុខាភិបាលខេត្តកំពង់ធំយើងហ្នឹងបាទហើយកន្លងមកមន្ទីរសុខាភិបាលខេត្តកំពង់ធំយើងបានផ្ដល់ចំណេះដឹងណាចំណេះដឹងបដោះបដាលបដោះបដាលចំណេះដឹងខាងសុខភាពហ្នឹងសម្រាប់វ័យចាស់តាំងពីចំណេះដឹងពីអាហារបរិភោគចំណេះដឹងពីការពារជំងឺផ្សេងផ្សេងហ្នឹងណាបាទហើយក្រសួងសុខាភិបាលនឹងបានបានពន្យល់អំពីជំងឺផ្សេងផ្សេងសម្រាប់មនុស្សចាស់ដូចជាជំងឺលើសឈាមជំងឺកាពះជំងឺណាបាទបាទបាទក្រសួងសុខាភិបាលក៏បានផ្ដល់នៃការអប់រំច្រើនដែរមកកន្លងមកខ្ញុំទៅហើយ2ដងបាទបាទបដោះបដាលបាទនៅក្នុងសហគមន៍មកលោកអ៊ំបាទសុំបន្ថែមទៀតលោកអ៊ំបាទបាទក្នុងពេលនោះខ្ញុំនឹងបន្តការជួយធ្វើតំណែងតំណងល្អជាមួយនឹងអង្គការផ្សេងៗទីហៅដូចអង្គការ IGI សត្វអីហើយក៏ជួយសមាគមដែរក៏ថាគាត់មកមានការលើកទឹកមកពេលយើងធ្វើបន្ទាមនោះចាស់អីជួយឧបត្ថម្ភអវិការច្រើនសម្រាប់ដើម្បីយើងរៀបចំអង្គការឲ្យប្រតិបត្តិបានល្អបាទបាទបាទអរគុណមកលោកអ៊ំហើយតាក់ទងទៅនឹងការលើកឡើងដូចជាបង្ហាញជូនទៅកាន់លោកនាងអ្នកស្ដាប់ដូចជាលោកតាលោកជ័យអ៊ំពូមីងជាចំណេះដឹងបាទនៅអ្វីដែលល្អល្អនៅក្នុងការចែករំលែកអំពីកម្មវិធីសម្លេងមនុស្សចាស់នៅក្នុងនេតិភ្ញៀវប្រចាំសប្ដាហ៍ដែលយើងបានលើកឡើងអំពីស្ថានភាពរស់នៅរបស់មនុស្សចាស់ដែលលោកអ៊ំនៅក្នុងនាមជាប្រធានសមាគមមនុស្សចាស់នៅខាងខេត្តកំពង់ធំបាទនៅខាងខេត្តកំពង់ធំនៅខាងវត្តបទុមរតបាទហើយបងប្អូនលោកអ្នកស្ដាប់ដែលកំពុងតាមដានស្ដាប់កម្មវិធីប្រសិនបើចង់ចូលរួមចែករំលែករាល់បទពិសោធន៍ដូចគ្នាដែរនោះ
មតិយោបល់ផ្សេងៗឬជាសំណួរក៏អាចចូលរួមក្នុងកម្មវិធីយើងបានផងដែរដែលយើងមានលេខទូរស័ព្ទ3ប្រព័ន្ធគឺ0 1746 2006 0 8 8 8 4 6 2006និង0 10 46 2006. ហើយនៅពេលនេះពីកម្មវិធីយើងក៏មាននៅសេចក្តីបទយុការខ្លីពីកម្មវិធីដែរដូច្នេះសូមអញ្ជើញលោកអ៊ំក៏ដូចជាលោកនាងប្រិយមិត្តអ្នកស្ដាប់ទៅតាមដានស្ដាប់នៅបទយុការខ្លីនេះបន្តិចសិនបាទសូមអញ្ជើញវ័យ76ឆ្នាំលោកយាយគឹមរស់នៅស្រុកប្រណិតព្រះខេត្តបន្ទាយមានជ័យបានរៀបរាប់អំពីការរស់នៅប្រចាំថ្ងៃគណៈជីវភាពតែងតែជួបការខ្វះខាតហើយកូនចៅមិនសូវបានមើលថែលោកយាយដិតដល់នោះឡើយនៅក្នុងការផ្ដល់ម្ហូបអាហារនិងលុយកាក់ឬក៏សុខភាពជាដើមវិលមុខលឺឈាមលឺខ្លាញ់នេះយើងក្នុងខ្លួនយើងច្រើនណាស់ចុះឈាមបើកូនគេផ្ដាល់អុយមោតតៃក៏ខ្ញុំធ្វើបន់ផងស៊ីផងទីងឆ្នាំលីផងបេតូបាយហូបផងខ្ញុំមានធ្វើស្រែនៅពេលដែលឈឺម្ដងម្ដងលោកយាយតែងតែពឹងអ្នកនៅក្បែរក្បែរខណៈដែលលោកយាយមានជំងឺជាច្រើនមុខថែមទៀតផងលើពីនេះលោកយាយតែងតែធ្វើបន់ទៀននិងទៅវត្តស្ដាប់ធម៌ជាដើមវិលមុខលឺឈាមលឺខ្លាញ់នេះយើងក្នុងខ្លួនយើងច្រើនណាស់ចុះឈាមបើកូនណានោះក៏កូននោះហើយនេះមើលទេរសាគេទូខ្លះក៏គេនោះខ្លះទូក៏គេពេលណានខ្ញុំឈឺខ្ញុំហៅគេមិនដែលបានរួចអុយទេកូនណាខ្ញុំនោះបើគេអុយតាក់តែខ្ញុំបេទៅឆ្នាំលីបេទៅធ្វើបន់បបន់នេះខ្ញុំសូដេអុយដាច់គេខ្ញុំចូលចិត្តអត់មើលគេខ្ញុំអុយតាបាត់ធ្វើបន់នៅក្នុងពេលបច្ចុប្បន្ននេះកូនចៅភ ieck ច្រើនរវល់នឹងការចេញទៅប្រកបមុខរបរនិងធ្វើការងារផ្សេងផ្សេងសឹងតែអស់ពីផ្ទះដែលនេះជាបញ្ហាមួយមនុស្សចាស់ងាយមានអារម្មណ៍ឯកាឬអាចធ្វើឲ្យគាត់កាន់តែ stressឬភាពតបប្រមល់បង្កទៅជាជំងឺផ្លូវចិត្តនិងអាចប៉ះពាល់ដល់ជំងឺប្រចាំកាយមួយចំនួនដូចជាវិបត្តិនៃការទទួលទានដំណេកលើសឈាមឈឺក្រពះបេះដូងលោតខុសចង្វាក់និងជំងឺធ្លាក់ទឹកចិត្តជាដើមបើតាមអង្គការសុខភាពពិភពលោក WHO បានកំណត់និយមន័យថាមនុស្សចាស់គឺជាមនុស្សដែលមានវ័យចាប់ពី65ឆ្នាំឡើងទៅនៅក្នុងវ័យនេះទាំងបុរសនិងស្ត្រីបានទទួលការវិវត្តសុខភាពជាច្រើនដែលអាចឲ្យពួកគាត់ងាយប្រឈមនឹងជំងឺផ្សេងៗឬអាចមានគ្រោះថ្នាក់ក្នុងជីវិតរស់នៅប្រចាំថ្ងៃដោយយថាហេតុទោះជាយ៉ាងណាមនុស្សចាស់ត្រូវតែមានការយកចិត្តទុកដាក់ពីកូនចៅនិងសង្គមនៅក្នុងការផ្ដល់អាហារសម្លៀកបំពាក់សេវាសុខភាពដូច្នេះកូនចៅដែលមានសមាជិកក្នុងគ្រួសារត្រូវមើលថែមនុស្សចាស់ឲ្យអស់ពីលទ្ធភាពតាមដែលអាចធ្វើទៅបានពីព្រោះគាត់ជាអ្នកមានគុណដែលគ្មានអ្វីមកកាត់ថ្លៃបាននោះឡើយលោកនៅនាងកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ី
បានលោកអ្នកស្ដាប់ជាទីមេត្រីអំបញ្ញមិញជាបទយូហ្គាខ្លីអំពីរៀបរាប់ជីវិតរស់នៅប្រចាំថ្ងៃរបស់លោកយាយគីមបាទតកតងទៅនឹងការលើកឡើងរៀបរាប់នៅនេះដែរខ្ញុំសូមជូនទៅកាន់លោកប្រធានបាទលោកអ៊ំអគុងបាទសុគន្ធដែលជាប្រធានសមាគមមនុស្សចាស់នៅវត្តបទុមរតនៅខេត្តកំពង់ធំកំពុងតាមដានស្ដាប់ជីវៈក្មិននៅក្នុងកម្មវិធីយើងផងចំពោះលោកអ៊ំផ្ទាល់លោកអ៊ំមានជាចំណាប់អារម្មណ៍យ៉ាងណាបន្ថែមបន្ទាប់ពីការលើកឡើងអំពីលោកយាយអំបញ្ញមិញទេបាទខ្ញុំបានស្ដាប់ទៅខ្ញុំសង្វេគហើយខ្ញុំគិតថាមនុស្សចាស់ជាជនទុរគតគឺមនុស្សចាស់ជាជនទុរគតដូច្នេះជាត្រូវតែមានវិធានដោះវិធានការដោះស្រាយហើយវិធានដោះស្រាយវិធានការដោះស្រាយខ្ញុំថាគឺមានតែវិធីធ្វើសមាគមទេបើអត់ធ្វើសមាគមទេយ៉ាប់ហើយបាទបើយើងបើគាត់ពឹងពាក់ទៅលើកូនគាត់ណាកូនគាត់ខ្លះគាត់ក្រទៅបដោះស្រាយទៅក្នុងបន្ទុកគ្រួសារគាត់មិនទាំងគ្រប់គ្រាន់ផងអញ្ចឹងបើកូនចេញពីគ្រួសារទៅមានប្រពន្ធមានកូនចេញអស់ពីឆ្ងាយទៅហើយគាត់មនុស្សចាស់នៅតែឯងអាហ្នឹងជាវាកំសត់ណាហើយទូលគាត់ខ្លាំងណាបាទស្អាតហ្នឹងហើយបានថាយើងត្រូវតែមានវិធានការដោះស្រាយកាត់មកជីវិតតែមកជាបន្តមានជីវិតហ្នឹងវាត្រូវតែមានការដោះស្រាយដើម្បីឲ្យជីវិតរស់នៅមានសុខក្នុងរមណីយបាទមិនគ្រាន់តែប៉ុណ្្នឹងទេតែបន្តិចទៀតហ្នឹងគឺគាត់ចាក់ឋានទៅកាន់បរលោកហើយហើយយើងរស់នៅក្រោមអំណាចច្បាប់ធម្មជាតិច្បាប់ធម្មជាតិក៏ចាត់ចែងគាត់ឲ្យគាត់ទៅក្នុងឋានល្អឬឋានមិនល្អបានដែរអាស្រ័យលើកម្មផលដែលគាត់បានទទួលបានធ្វើបាទហើយកន្លងមកយើងឃើញថាគាត់ខំធ្វើបន្ទុទានណាបាទបាទប៉ុន្តែវាសំខាន់បំផុតគឺគាត់អប់រំចិត្តអប់រំចិត្តថាវាចាំហើយខំកសាងសន្សំបុណ្យកុសលនិងធ្វើចិត្តឲ្យបរិសុទ្ធបាទធ្វើចិត្តឲ្យបរិសុទ្ធនេះអត្រង់កន្លែងនឹងដើម្បីឲ្យគាត់មានលទ្ធភាពល្អអញ្ចឹងបានខ្ញុំថាជាយុទ្ធសាស្ត្រក្នុងសមាគមខ្ញុំគឺចង់ថាធ្វើម៉េចបណ្ដោះបណ្ដាកូនចៅឲ្យមានគុណធម៌ផងហើយមានជីវភាពល្អប្រសើរឲ្យកូនចៅមានគុណធម៌និងជីវភាពល្អប្រសើរដូច្នេះវិធានការយើងជាយុទ្ធសាស្ត្រត្រូវតែបណ្ដោះបណ្ដាឲ្យគេរៀនបានជ្រៅជ្រះមានការអប់រំបានល្អហើយគេគណិតឃើញនូវគុណពុកម្ដាយមែនថាយើងទាំងអស់គ្នាកើតមកពីលើពីអាព្រះតិទេពលើមេឃទេគឺប្រកបជាកើតមកពីឪពុកម្ដាយហើយព្រះសម្មាសម្ពុទ្ធសម្ដែងថាឪពុកម្ដាយជាអ្នកបង្កើតកូនជាព្រះព្រំរស់ជាពុទ្ធទេវតាជាទេវតាខាងដើមឪពុកម្ដាយហើយឪពុកម្ដាយក៏ជាពុទ្ធជាចារដែរជាអាចារ្យអប់រំយើងមុនគេហើយឪពុកម្ដាយជាអហ្នៃបុគ្គលឯកបួនចំណុចហ្នឹងហើយដែលប្រសាមាសពុទ្ធអប់រំណាអប់រំថាពុកម្ដាយជាអោណៃបុគ្គលអញ្ចឹងពេលគាត់កំពុងតែចាស់ជារៀងហ្នឹងហើយគាត់ជាពុកម្ដាយយើងគាត់ជាទីគោរពជាទីគោរពបូជារបស់កូនដែរតែបើកូនមិនឃើញឲ្យចំណុចហ្នឹងគេកូនត្រូវបែកបាច់ខែសាពុកបាទនៅពេលគាត់ស្លាប់ទៅឲ្យគាត់មានជីវភាពរស់
មានសុខមាលភាពផងហើយឲ្យគាត់ជាប់នៅសិលទានទៅជាមួយផលដែរអាហ្នឹងហើយតែកូនល្អណាបាទបាទហ្នឹងហើយដែលថាជាយុទ្ធសាស្ត្ររបស់ខ្ញុំហ្នឹងគឺក្នុងសមាគមខ្ញុំហ្នឹងយើងកំពុងតែរៀបចំថាតើត្រូវធ្វើយ៉ាងម៉េចដើម្បីផ្ដល់មូលនិធិឲ្យឪពុកម្ដាយហ្នឹងផ្ដល់ឲ្យកូនបានរៀនសូត្របានជ្រៅជ្រះទោះមិនរៀននៅក្នុងវត្តអារាមក៏ដោយរៀននៅក្នុងសាលាភូមិសិក្សាផ្សេងផ្សេងតាំងពីបឋមអនុវិទ្យាល័យរហូតដល់ដំណាក់ណាហើយគាត់មានគុណធម៌ពូពោះអនាគតមានចំណេះដឹងពូពោះទៅគាត់មានគុណធម៌ហើយនឹងមានសមត្ថភាពបង្កើតជាមុខរបរអីផ្សេងផ្សេងឬធ្វើការផ្សេងផ្សេងការងារល្អល្អដែលបានប្រាក់ខែច្រើនច្រើនជួយឪពុកម្ដាយនឹងដែរអានេះជាគំនិតរបស់ខ្ញុំនោះបាទនៅខាងសហគមន៍សមាគមឬក៏មូលដ្ឋានដែលលោកអ៊ំធ្លាប់សង្កេតឃើញមានមនុស្សចាស់ដែលគាត់បានរស់នៅឬក៏ថាឯកាអត់មានកូនចៅដែលគាត់បានបាត់បង់កាលពីសម័យសង្គ្រាមក៏រស់នៅម្នាក់ឯងតើមានដែរទេលោកអ៊ំបាទហើយគាត់កំពុងតែរស់នៅក្នុងស្ថានភាពយ៉ាងម៉េចដែរបើសិនជាគាត់បើសិនជាមានបាទបាទបាទគាត់មានដែរមានដែរហើយសមាគមខ្ញុំហ្នឹងគឺមើលឃើញភាពកំសត់ទូគាត់បាទគាត់ទាំងគឺថាយើងជួយឧបត្ថម្ភមើលមិនគាត់ឈឺទេមិនគាត់ឈឺទេយើងមើលទៅយើងប្រមាថាចាស់ចាស់ខ្លាំងគាត់អាយុ70 75 10ទៅយើងដកលុយពីសមាគមផ្នែកខាងសង្ឃាធិការជួយសង្គ្រោះគាត់ទេណាមិនជីច្រើនទេបាទបានច្រើនទេពួកសមាគមយើងវានៅថាវានៅមិនសន្តិខ្លាំងខ្លាទៅនៅទន់ស្រោយដែរណាបាទបាទបាទហើយមានលទ្ធភាពទៅប៉ុណ្ណឹងទេជួយគាត់ប៉ុន្តែបើសិនជាសមាជិកជើងដែលចាស់ជរាអាហ្នឹងយើងជួយគាត់ពេញទីមកជួយគាត់ច្រើនច្រើនដែរទេណាបាទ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 នៅក្នុងសមាគមមនុស្សចាស់ដែលយើងមើលឃើញអំពីស្ថានភាពរស់នៅរបស់មនុស្សចាស់លោកអ៊ំបានមានការសហការជាមួយនឹងវត្តអារាមយ៉ាងម៉េចដែរទេដើម្បីថាមានជាថវិកាឬក៏បានជាថវិកាពីសប្បុរសជនដើម្បីជួយផ្គត់ផ្គង់បន្ថែមទៅលើមនុស្សចាស់ដែលគាត់កំពុងតែជួបការលំបាកធ្ងន់ធ្ងរជាងគេនោះបាទបាទនៅក្នុងវត្តខ្ញុំមានហັບមួយដាក់ក្នុងវត្តហ្នឹងណាដើម្បីសប្បុរសជនគាត់អាចគាត់ដាក់លុយនៅក្នុងហັບនេះទៅតាមទៀតនៅពេលបោះពេញពេញខ្ញុំអ្នកតំណងអាចារ្យវត្តហ្នឹងឲ្យពេលគេអញ្ជើញគាត់ទៅធ្វើអាចារ្យហ្នឹងសុំអំពីនិយសប្បុរសជនប្រាក់បុណ្យហ្នឹងណាជួយដល់ថវិកាសង្ឃធម៌របស់យើងហ្នឹងសម្រាប់គ្រូអ្នកឈឺអញ្ចឹងណាបាទចាស់អញ្ចឹងបាទបាទបាទនៅក្នុងនោះយើងឃើញថាក្រៅអំពីគាត់រស់នៅហើយមនុស្សចាស់ដែលគាត់មានមនុស្សចាស់គាត់អាចមាននៅសកម្មភាពអ្វីខ្លះទៀតដែរទេលោកអ៊ំអាចជម្រាបជូនទៅកាន់លោកអ្នកស្ដាប់ថាយើងដឹងហើយថាមនុស្សចាស់ពេលខ្លះគាត់អាចថាមនុស្សចាស់ធ្វើអ្វីមិនកើតអីចឹងទៅប៉ុន្តែតាមអ្វីដែលទស្សនៈរបស់លោកអ៊ំមនុស្សចាស់គាត់អាចមាននៅសកម្មភាពអ្វីខ្លះសម្រាប់ជួយបាទទៅដល់សហគមន៍របស់គាត់ឬក៏ជួយទៅដល់នៅក្នុងមូលដ្ឋានផ្ទាល់របស់គាត់នឹងបាទលោកអ៊ំបាទក្នុងសមាគមខ្ញុំហ្នឹងគឺអពេលគាត់សន្សំប្រាក់រាល់ខែហ្នឹងជ
ាមួយនឹងប្រាក់សន្សំរបស់គាត់អមថាគាត់មួយខែក៏ដាក់20,000 30,000 50,000ចឹងទៅជួនកាលក៏ដាក់5តែជាមួយនឹងប្រាក់មួយផ្នែកទៀតតាមសទ្ធាជ្រះថ្លារបស់គាត់ក៏ដាក់1,000 2,000 3,000អានឹងសម្រាប់ជួយអានឹងប្រាក់បន់ណាបាទអានឹងប្រាក់បន់សម្រាប់ជួយអ្នកឈឺប្រាក់ហ្នឹងណាអានេះជាសកម្មភាពរបស់គាត់មួយដែរណាបាទសម្រាប់អ្នកដែលគាត់មាននៅធនធានក្រាន់បាល្អប្រសើរជាងទៅគាត់បានផ្ដល់ជួយទៅលើអ្នកដែលគាត់កំពុងតែជួបការលំបាកជាងទៅណាលោកអ៊ំបាទបាទអរគុណលោកអ៊ំបាទលោកនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីយើងឃើញថាកម្មវិធីសំលេងមនុស្សចាស់នាទីភ្ញៀវប្រចាំសប្ដាដែលយើងបានលើកឡើងអំពីស្ថានភាពឬក៏ការរស់នៅរបស់មនុស្សចាស់ដែលគាត់អ្នកខ្លះក៏រស់នៅនៅក្នុងភាពល្អប្រសើរហើយក្ដីអ្នកខ្លះក៏រស់នៅជួបការលំបាកទាំងការបរិភោគអាហារក៏ដូចជាផ្នែកសុខភាពឬក៏ខ្វះខាតនៅសម្ភារបំពាក់ជាដើមនៅក្នុងកម្មវិធីសំលេងមនុស្សចាស់ដែលផ្សាយចេញពីវិទ្យុជាតិចំការជេកខេត្តបាត់ដំបងយើងធ្វើយ៉ាងណាដើម្បីបង្ហាញជូនទៅកាន់លោកអ្នកស្ដាប់ឲ្យបានស្វែងយល់ទាំងអស់គ្នាអំពីមនុស្សចាស់តើតើគាត់មានស្ថានភាពយ៉ាងម៉េចហើយគាត់មាននៅបទពិសោធន៍យ៉ាងណាហើយយើងទាំងអស់គ្នាគួរតែគិតគូរយ៉ាងម៉េចជាពិសេសចំពោះកូនចៅដែលគាត់មានសមាជិកមនុស្សចាស់នៅក្នុងផ្ទះជាដើមមានលទ្ធភាពយ៉ាងណាបាទខ្ញុំចង់បញ្ជាក់បន្ថែមទៀតដែរលោកអ៊ំសម្រាប់ជាមតិឬក៏ជាការយល់ឃើញរបស់លោកអ៊ំតើក្មេងៗក៏ដូចជាយុវជនដែលគាត់មានកម្លាំងមានការងារធ្វើនៅពេលបច្ចុប្បន្ននេះគាត់ដាក់គួរតែមានការត្រៀមខ្លួនយ៉ាងម៉េចទេឲ្យជៀសវាងនៅពេលដែលនៅវ័យចាស់ទៅនឹងជួបនៅការលំបាកនោះបាទលោកអ៊ំបាទបាទខ្ញុំមានភាពខ្លាំងណាស់ចូលវិញបងឡំឡងឃើញក្មួយដូចជាបំរេទីណាប៉ុនបំរេអីគឺថាមានការយល់ដឹងពីបញ្ហាមនុស្សចាស់ច្រើនណាស់ជាមោទនភាពហើយធ្វើមិនឲ្យក្មេងៗនៅក្នុងខេត្តកំពង់ធំខ្ញុំក៏វាមានធនធានចឹងច្រើនកាន់តែច្រើនកាន់តែល្អព្រោះយើងមិននៅនឹងស្គាល់ទេច្បាប់ធម្មជាតិអនិច្ចំអញ្ចឹងវាត្រែត្រួលពីក្មេងទៅចាស់បាទអញ្ចឹងចង់ថាធ្វើម៉េចឲ្យក្មេងៗហ្នឹងគាត់ចូលរួមទៅសាសនាប៉ុណ្ណឹងតែចាស់ទេឥឡូវនេះខ្ញុំរើក្មេងៗឲ្យចូលរួមណាបាទឲ្យចូលរួមហើយសប្ដាហ៍នេះអង្គការជាអសិទ្ធហ្នឹងបានជួយឧបត្ថម្ភឲ្យទៅគ្រប់គ្រងឧបត្ថម្ភឲ្យក្មេងៗស្គាល់កុំព្យូទ័រដើម្បីចូលមកបម្រើការងារមនុស្សចាស់ហ្នឹងឯងហើយមានទៀតគឺក្នុងវត្តអារាមក៏យើងសពបញ្ហាក្មេងៗហើយយើងអញ្ចឹងថ្ងៃក្រោយគឺថាយើងចាស់ហើយអញ្ចឹងបើយើងចាស់ហើយត្រៀមយ៉ាងម៉េចធ្វើឲ្យជួយតទ្រង់សមាគមរស់ចាស់ឲ្យបានល្អប្រសើរបាទដូចជាចេះដូចថាខ្ញុំបានផ្ដល់ប្រាក់កម្ចីដល់សមាជិកដើម្បីយកប្រាក់ហ្នឹងទៅជួយកូនគាត់បង្កើតជាទុនមកបោះផ្សេងផ្សេងអញ្ចឹងដល់គាត់ខ្ចីប្រាក់ទៅហ្នឹងគឺថាធ្វើម៉េចសងប្រាក់មកវិញហើយនឹងផ្ដល់កម្រៃឧបត្ថម្ភសមាគមផងអញ្ចឹងកន្លងមកវាមានបញ្ហាដែរប៉ុន្តែដល់ឥឡូវហ្នឹង
ចាប់តាំងពីមានកាប់គាត់យកមិនតងសមាគមទេបើគាត់ធ្វើយ៉ាងម៉េចមិនឲ្យសមាគមលីទៅអញ្ចឹងសមាគមនោះចាស់លីទៅក៏គាត់ថ្ងៃក្រោយចាស់ដែរអត់បាទបាទគាត់ថ្ងៃក្រោយចាស់អត់គាត់ចាស់ដែរហើយយើងកំពុងខំបង្រឹងសមាគមមនុស្សចាស់ដើម្បីឲ្យគាត់ក្រោយទៅគាត់ចាស់ទៅសមាគមនឹងរឹងប៉ឹងទៅមានមូលនិធិធំដុំទៅគាត់ក៏បានរស់នៅស្រួលដោយសារមានសមាគមនឹងដែរបាទបាទសម្រាប់សមាគមលោកអ៊ំនៅក្នុងការជួបជុំគ្នាវិភាសាកិច្ចការងារផ្សេងផ្សេងរវាងសមាជិកនឹងរយៈពេលជាមួយខែម្ដងឬក៏យ៉ាងណាដែរលោកអ៊ំបាទបាទមិនបានមួយខែម្ដងទេព្រោះយើងការអាច3ខែម្ដងណាហើយអាចខែម្ដងតាមកន្លងមកតាំងពីឆ្នាំ2010មកដល់មកឥឡូវហ្នឹងវាប្រែប្រួលទេណាបាទប្រែប្រួលហើយនេះខ្ញុំថាគិតថាក្នុងមួយឆ្នាំហ្នឹងយ៉ាងហោចនៅខេត្តធ្នូនេះយើងប្រជុំបូកសរុបលទ្ធផលការងារសមាគមប្រចាំឆ្នាំហ្នឹងហើយយើងបដល់នៅព័ត៌មានផ្សេងផ្សេងក្នុងសមាគមដើម្បីឲ្យសមាជិកបានចូលតាមដឹងណាបាទបាទបាទអរគុណបានលើនឹងព្រមខ្ញុំសូមបន្ថែមបាទបាទបាទសូមអញ្ជើញបាទនៅសល់ពេលវេលាយើង10នាទីជាងទៀតនោះបាទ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 ក្នុងមួយខែហ្នឹងក្នុងមួយខែគាត់អាចប្រជុំគ្នាគាត់នៅតាមក្រសពួកសមាជិកគុំខ្ញុំហ្នឹងចែកជា16បាទហើយក្នុងមួយក្រុមមួយក្រុមហ្នឹងគាត់មានសមាជិកគាត់ពី10នាក់15នាក់ឬ20នាក់អញ្ចឹងក្នុងមួយខែមួយខែគាត់ប្រជុំគ្នាក្នុងក្រុមនីមួយនីមួយហ្នឹងទៅប្រមូលប្រាក់សន្សំមកគាត់ហើយនឹងប្រាក់ដែលគាត់ខ្ចីហើយនឹងប្រាក់ឧបត្ថម្ភប្រាក់បុណ្យរបស់គាត់ហ្នឹងយកមកធ្វើរបាយការណ៍ជូនមកក្រុមប្រសាទបាលរាល់ខែណាបាទបាទធ្វើចឹងរាល់ខែហើយក្នុងមួយខែមួយខែហ្នឹងប្រាក់សន្សំរបស់គាត់ហ្នឹងវាអាចមាន4លាន5លានចឹងដែរក្នុងមួយខែមួយខែណាបាទ4លាន4 5លានចឹងទៅចូលសន្សំហ្នឹងប្រាក់សន្សំហ្នឹងវាខ្លាយទៅជាប្រាក់មកប្រាក់គាត់បើកទៅប្រើក្នុងពេលណាក៏បានដែរបាទហើយក្នុងមួយខែមួយខែទៅយើងបានប្រមូលប្រាក់នៅសង្ឃាធរប្រាក់សម្រាប់សង្គ្រោះខែថាប្រាក់បុណ្យហ្នឹងហើយវាមិនទៀងដែរខែខ្លះបាន180,000រៀលខែខ្លះបាន200,000រៀល200,000រៀលណាតាមសភាជ្រះថ្លារបស់គាត់ណាអាហ្នឹងប្រាក់ហ្នឹងគឺសម្រាប់ជួយសង្គ្រោះអ្នកឈឺបាទបាទ5លាន6លានដែលគាត់ចូលក្នុងមួយខែមួយខែអាហ្នឹងសម្រាប់គាត់បើកទៅវិញនៅពេលគាត់មានការខកខានគាត់បើកអានេះដូចថាគាត់មានកូនជ្រូកមួយនៅក្នុងសមាគមណាបាទប៉ុន្តែប្រាក់របស់គាត់ហ្នឹងមានភាគលាភដូចយើងថាមកគាត់ដាក់លុយមកថាគឺថាគាត់ធ្វើនៅមកកោចុះអីចឹងលុយគាត់រីកណាលុយគាត់រីកបាទយើងខំបង្រីកលុយគាត់ហ្នឹងដើម្បីថាមនុស្សចាស់នោះវាត្រូវការបច្ច័យត្រូវការបច្ច័យអ្នកត្រូវការបច្ច័យតែគាត់ទុកនៅស្ទះវាមិនគួងទេទុកក្នុងកប៉ែមិនគួងទេអញ្ចឹងគាត់ទុកក្នុងសមាគមណាហើយគាត់ខ្ញុំបើកពេលណាគឺបើកពេលហ្នឹងអត់ឲ្យមានខានទេអត់ឲ្យមានគាត់ដាក់ល្អអន់ចិត្តទេបាទបាទបាទអរគុណមែនលោកអ៊ំនៅក្នុងការបង្ហាញតកតងទៅនឹងចំណុចល្អៗទាំងអស់នេះដើម្បីជាការបញ្ញារម្មមកទៅដល់
លោកតាលោកយាយអ៊ំពូមីងផ្សេងផ្សេងទៀតតាមដែលកំពុងតែតាមដានស្ដាប់នៅក្នុងកម្មវិធីផ្សាយពីវិទ្យុជាតិចំការជេកពីអត្ថប្រយោជន៍ដែលមនុស្សចាស់ដែលគាត់បានទទួលបាននៅក្នុងសមាគមមនុស្សចាស់ដែលគាត់កំពុងតែដំណើរការនៅពេលបច្ចុប្បន្នសម្រាប់សមាគមមនុស្សចាស់ដែលមានការចូលរួមពីមនុស្សចាស់ក្នុងការជួយឬក៏ផ្ដល់ជាគេថាជួយគ្នាទៅវិញទៅមកហ្នឹងតើមានខាងអាជ្ញាធរមូលដ្ឋានហ្នឹងមានការចូលរួមគ្រប់គ្រងជួយហ្នឹងយ៉ាងម៉េចដែរទេលោកអ៊ំបាទបាទឆ្លងមកសមាគមខ្ញុំកើតតាំងពីឆ្នាំ2010មកហើយខ្ញុំកើតហ្នឹងគឺដោយសារអត់មានអង្គការណាឬអត់មានពីណានេះទេតែខ្ញុំនឹកឃើញបង្កើតទៅមិនដំបូងមានគ្នាតែ68នាក់ទេហើយមូលនិធិមានតែ68,000ទេហើយដល់ក្រោយមកខ្ញុំមានការធ្វើទំនាក់ទំនងជាមួយអាជ្ញាធរណែនដីដោយសារថាខ្ញុំបានឃើញសារាចររបស់នាយករដ្ឋមន្ត្រីថាឲ្យអាជ្ញាធរណែនដីណែហើយអង្គការមិនដែលថាបាល់មានការពាក់ព័ន្ធឲ្យចូលរួមជួយឧបត្ថម្ភគ្រប់គ្រងដល់មនុស្សចាស់ណាបាទអញ្ចឹងពេលនោះហើយខ្ញុំត្រូវបង្កើតជាត្រូវគឺមានការទំនាក់ទំនងជាមួយលោកអភិបាលខេត្តមួយប្រធានក្រុមប្រសាទបាខេត្តនឹងគាត់មកចូលរួមទៅហើយគាត់ចូលរួមម្ដងនោះជួនកាលបានទៀងកចែកមនុស្សចាស់ទៅបានខោអាវបានលុយណាបាទមកចារអញ្ចឹងបានថាយើងមានការទទួលនឹងជួយគ្រប់គ្រងពីរដ្ឋាភិបាលដែរកន្លងមកណាយើងបានទទួលការគ្រប់គ្រងពីរដ្ឋាភិបាលហើយបន្តមកទៀតខ្ញុំទំនាក់ទំនងជាមួយអង្គការជីអសិទ្ធអង្គការជីអសិទ្ធនឹងទៅជួយដែរបាទបន្តមកទៀតខ្ញុំផងជាមួយអង្គការកម្ពុជាហ្នឹងដែលយើងមានហ្នឹងបាទហើយពេលនោះមកយើងស្គាល់គ្នារហូតទៅយើងមានទំនាក់ទំនងគ្នារហូតទៅអញ្ចឹងសមាគមមនុស្សចាស់ខ្ញុំអត់នៅឯកោនិមន្តទេបាទទី1មានការទទួលការជួយគ្រប់គ្រងពីរដ្ឋាភិបាលទី2ពីអង្គការជាអីចិត្តហើយទី3គឺអង្គការមនុស្សចាស់កម្ពុជាហ្នឹងបាទពីឆ្នាំមុននោះឆ្នាំ2016បានរួមសហការការគ្នាទៅធ្វើបុណ្យទិវាមនុស្សចាស់នៅខេត្តណែត្បូងឃុំបដោះហើយបាទអញ្ចឹងពីត្រឹមពីនោះមកយើងមានការពាក់ព័ន្ធគ្នាយើងមានការទំនាក់ទំនងចောင်းសម្ព័ន្ធភាពជាមួយគ្នាជាមិត្តភាពបាទអរឡើងចា៎បាទតបពីលោកអ៊ំមានការសហការគ្នារវាងអង្គការក៏ដូចជាអាជ្ញាធរពាក់ព័ន្ធលោកអ៊ំយល់ថានៅក្នុងសមាគមដែលជួយទៅលើស្ថានភាពរស់នៅមនុស្សចាស់ឲ្យល្អប្រសើរហ្នឹងកាន់តែមានភាពល្អប្រសើរហ្នឹងយ៉ាងដូចម្ដេចដែរលោកអ៊ំបាទបាទវាសប្ដាហ៍ថ្ងៃខ្ញុំដើម្បីឲ្យសមាគមយើងមានដំណើរការល្អគឺខ្ញុំបានបង្កើតលក្ខណៈសមាគមមួយហើយលក្ខណៈសមាគមហ្នឹងខ្ញុំជួយអាជ្ញាធរដែនដីតាមភូមិតាមឃុំសង្កាត់ហើយនឹងប្រធានក្រុមទាំងអស់ដើម្បីមកអនុម័តអញ្ចឹងលក្ខណៈយើងបានអនុម័តពីអាជ្ញាធរណែនដីអីហ្នឹងយើងអនុម័តទាំងអស់គ្នាណាទាំងលក្ខណៈនិងបទបញ្ជាផ្ទៃក្នុងអីអញ្ចឹងធ្វើឲ្យសមាគមយើងមានដំណើរការល្អដែរហើយសមាជិកយើងដែលគាត់ខ្ចីលុយខ្ចីអីទៅគឺសត្វតែមានការទទួលស្គាល់ពីអាជ្ញាធរណែនដី
បើសិនជាមានបញ្ហាអីទេអញ្ញាធម៌ណាស់ដែរគាត់ជួយធ្វើអន្តរាគមន៍ដើម្បីការពារកុំឲ្យសមាគមនឹងវាលាយអញ្ចឹងណាបាទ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 អរគុណមកលោកអ៊ំបាទបានបង្ហាញជូនតកតងទៅនឹងជាបទពិសោធន៍ល្អល្អនៅក្នុងការចូលរួមសកម្មភាពការងារតកតងទៅនឹងជួយទៅលើស្ថានភាពមនុស្សចាស់ឲ្យមានការរស់នៅល្អប្រសើរនៅក្នុងសហគមន៍មូលដ្ឋានប៉ុន្តែលោកអ៊ំសង្កេតឃើញថាតើបច្ចុប្បន្នហ្នឹងអ្នកដែលគាត់មិនទាន់បានចូលនៅក្នុងសមាគមមនុស្សចាស់ហ្នឹងនៅមានដែរទេឬក៏មនុស្សចាស់ដែលគាត់រស់នៅបច្ចុប្បន្នហ្នឹងថានៅក្នុងមូលដ្ឋានរបស់លោកអ៊ំផ្ទាល់ដែលកំពុងតែកាក់បង្កើតសមាគមហ្នឹងមានមនុស្សចាស់ដែលគាត់ក្រីក្រទីទ្រគត់ប៉ុន្តែគាត់អត់ទាន់បានចូលដែរទេលោកអ៊ំបាទបាទបាទមានឃើញដែរព្រោះសប្តាហ៍ថ្ងៃចេះសប្តាហ៍ថ្ងៃដោយឃើញសមាគមយើងខ្ញុំនេះដំណើរការល្អគឺប្រាក់ដែលគាត់មកពូជាទីនោះចាក់ឲ្យគាត់ហ៊ានដាក់មកដាក់ច្រើនច្រើនចឹងទៅសន្សំច្រើនច្រើនចឹងទៅហើយសមាគមនៃការរីកចម្រើនសប្តាហ៍ថ្ងៃនេះគឺសមាជិកដែលនៅក្រៅពីសមាគមនឹងនៅក្រៅពីសមាគមដែលគាត់មិនទាន់បានចូលគាត់សុំចូលបន្តបន្ទាប់ហើយសប្តាហ៍ថ្ងៃនេះវាសុំចូលច្រើនហើយខ្ញុំបើកទូលាយខ្ញុំអត់បាត់ទេគឺថាគាត់ចូលប្រមាណមកតាមសេចក្តីចុះបាទគាត់ឃើញថាសមាគមនឹងមានការរីកចម្រើនហើយគួរគាត់ទុកចឹងបានគាត់ចូលមកណាបាទពេលគាត់ពេលគាត់ឈឺអីយើងមានប្រាក់ឧបត្ថម្ភគាត់ឈឺពេលគាត់ស្លាប់អីយើងឧបត្ថម្ភប្រាក់ស្លាប់របស់គាត់នឹងមិនឲ្យទៅយឺតយ៉ាវទេតែថ្ងៃមនុស្សចាស់ម្នាក់ម្នាក់កាលមុនមានតែ490,000សម្រាប់ជួយពេលគាត់ឧបត្ថម្ភបន់សពរបស់គាត់ឥឡូវ500,000ហើយបន្តទៅ500,000មកឥឡូវនេះឡើងដល់530,000ហើយ530,000ហើយបាទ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 លោកអ៊ំនៅក្នុងសមាគមផ្ទាល់តែម្ដងមនុស្សចាស់ដែលគាត់គ្មាននៅក្រុមគ្រួសារបងប្អូនសាច់ញាតិចឹងទៅនៅពេលដែលគាត់បាត់បង់លាចាកលោកទៅខាងសមាគមគាត់ចូលរួមជួយគ្នាទៅវិញទៅមកគឺយ៉ាងម៉េចដែរបាទបាទជួយគ្នាទៅវិញទៅមកនៅពេលដែលគាត់លាចាកលោកទៅគឺយើងថាយើងធ្វើបុណ្យឧទ្ទិសបុណ្យកុសលហ្នឹងណាយើងមានថវិកាសម្រាប់ណែឧបត្ថម្ភបុណ្យសពព្រោះមិនឲ្យតែមកអាយបនសពនឹងមានសម្ដែងការល្អទៅបាទហើយសពថ្ងៃយើងបាន520,000 530,000ដែរសម្រាប់ជួយគាត់សពមួយមួយណាបាទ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 អរគុណលោកអ៊ំបាទលោកនេះប្រិមត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងបាទកម្មវិធីសម្លេងមនុស្សចាស់ដែលយើងពិភាក្សាអំពីស្ថានភាពរស់នៅអំពីមនុស្សចាស់ហើយវាគ្មិនចូលរួមដែរលោកអ៊ំពីខាងខេត្តកំពង់ធំបាទដែលនៅក្នុងការដែលបានដល់ពីនៅការដែលចែករំលែកអំពីការបង្កើតនៅសមាគមផងក៏ដូចជាមតិយោបល់គំនិតយោបល់ល្អល្អជុំវិញមនុស្សចាស់ដើម្បីឲ្យគាត់មានការរស់នៅនឹងល្អប្រសើរបាទបន្ថែមទៀតបាទលោកអ៊ំបាទដោយសារតែយើងឃើញថាពេលវេលាយើងកាន់តែគៀកទៅហើយបាទនៅដល់មកដល់ចុងបញ្ចប់នៃកម្មវិធីខ្ញុំមានជាសំណួរបន្ថែមទៀតដែរមុននឹងបញ្ចប់ទៅនេះសម្រាប់លោកអ៊ំផ្ទាល់យើងគិតថាជាទស្សនៈវិស័យរបស់លោកអ៊ំបាញ់វិញបានថាមានរហូតទៅដល់ឲ្យកូនគាត់រៀនអីបានខ្ពស់ចឹងទៅ
អំមានគេថាទស្សនវិស័យនេះហើយនឹងមានការរៀបចំឲ្យសមាគមមនុស្សចាស់ហ្នឹងឲ្យមានភាពរឹងមាំយ៉ាងណាសម្រាប់ជួយទៅលើស្ថានភាពរស់នៅមនុស្សចាស់ដែលគាត់អាចថាជួបការលំបាកឬក៏អ្នកខ្លះគាត់ក៏ល្អប្រសើរហើយប៉ុន្តែគាត់អាចមានគេថាចេះសហការជួយគ្នាទៅវិញទៅមកនោះបាទអំបាទសុំជឿណាបាទបាទខ្ញុំមិនដំបងគឺខ្ញុំធ្វើឲ្យក្រុមប្រសាទរបស់យើងចង់កាត់ទុកដាក់និងគ្រប់គ្រងថវិកាសមាគមយើងដែលគាត់សន្សំប្រាក់ឲ្យទៀតគេហៅថាធ្វើប្រាក់មរតករបស់គាត់រាល់ខែណាឥឡូវដល់ខែ9ខែ10ខែ11និងខែ12យើងធ្វើឲ្យបានរាល់ខែអីអញ្ចឹងកាលណាយើងធ្វើឲ្យប្រាក់មកដល់គាត់នឹងមានភាពសុក្រិតគូជាទីចិត្តរបស់គាត់ហើយគាត់ចេះតែមានសន្តិសុខស្បាយប្រថាសមាគមគូជាទីទុកចិត្តរបស់គាត់បានហើយសប្តាហ៍ថ្ងៃយើងធ្វើឲ្យគាត់ទុកចិត្តដែរបានជាថាគាត់ចេះទីចូលអ្នកម្នាក់ចូលក្នុងចង់ចូលសមាគមនឹងទៅហើយប្រធានក្រុមមួយគាត់និយាយថាគេសុំចូលច្រើនតែគាត់មើលដែរឬណាអ្នកខ្លះនៅផឹកស្រាអ្នកខ្លះនៅរៀបផ្ដាយលេងតបែងជីសងស្អីស្អីទាំងគាត់មកឲ្យចូលទេគាត់ថាឲ្យចូលពួកនៅឯមកវិញងំអត់បាក់ដល់គាត់អញ្ចឹងបាទណក់របស់ដល់គាត់អញ្ចឹងពួកនៅដែលនៅផឹកស្រាលេងតបែងជីសងចាស់ហើយក្រុមចាស់មិនចូលវត្តចូលវាអញ្ចឹងគាត់មិនចង់ឲ្យចូលទេពួកកណ្ដាគាត់ចូលគាត់នៅទូខុសត្រូវបាទសមាជិកម្នាក់ម្នាក់គាត់ទូខុសត្រូវបាទបាទសុំចូលគាត់មានសិទ្ធិស្អីលុយតែអញ្ចឹងមិនចូលដើម្បីជួយគ្នាទៅវិញទៅមកឯណាបាទយើងចូលដើម្បីជួយគ្នាគេជួយយើងជួយគេទៅវិញទៅមកអានោះបានយើងឲ្យចូលតែបើយើងចូលមកគាត់មានសិទ្ធិស្អីលុយអានោះអត់តន់ឲ្យចូលទេបាទអត់ឲ្យចូលទេព្រោះនោះនឹងមកបង្កបញ្ហាបាទអរគុណលោកបាទបាទលោកអ៊ំបាទដោយសារតែពេលវេលាយើងគៀកហើយសូមមានជាមតិយោបល់ជាចុងក្រោយដែរសូមអញ្ជើញលោកអ៊ំបាទបាទជាចុងក្រោយខ្ញុំចង់ថាធ្វើឲ្យសមាគមយើងនេះមិនមែនជាសមាគមសម្រាប់តែផលប្រយោជន៍ក្នុងវត្តឬតែមនុស្សចាស់ទេសមាគមនេះគឺគោលដៅយើងរបស់យើងគឺអភិវឌ្ឍសង្គមសង្គមដែលវិរិយចម្រើនទៅបានដោយសារធនធានមនុស្សធនធានមនុស្សវាចំណុចសំខាន់ណាស់ដើម្បីឲ្យសង្គមវិរិយចម្រើនអញ្ចឹងខ្ញុំកំពុងតែរៀបចំថាធ្វើម៉េចឲ្យសមាគមខ្ញុំហ្នឹងទៅជាសមាគមមួយផ្ដល់មូលនិធិឲ្យសមាជិកនឹងឯងគាត់មានលទ្ធភាពជួយឲ្យកូនគាត់រៀនដល់ថ្នាក់ខ្ពស់អមគុណធរហើយមានជីវភាពល្អប្រសើរទី1ដើម្បីខ្លួនគាត់ផងដើម្បីខ្លួនគាត់ផងហើយទី2ដើម្បីឲ្យយុវជនដែលចំនួនក្រោយហ្នឹងគាត់គង់តែចាស់ហេអញ្ចឹងបើគាត់មានជីវភាពល្អប្រសើរហើយដល់ពេលគាត់ចាស់ទៅហើយសមាគមនឹងរឹងប៉ឹងទៅគាត់ក៏ជាសមាជិកមួយនៃសមាគមដែរហើយសមាគមនឹងរីកចម្រើនបាទហើយសមាគមយើងនេះអនុវត្តតាមមាគ៌ារបស់ព្រះពុទ្ធសាសនាយើងមិនរើសអើងសាសនានេះសាសនានោះទេប៉ុន្តែយើងឃើញថាប្រទេសយើងមាន
ពុទ្ធសាសនាជាសាសនារបស់រដ្ឋចាក្នុងចំពុក3មាត្រាទី43ពីសង្គមចាក់ក្នុងចំពុក2មាត្រាទី8បាទដូច្នេះអាត្រង់កន្លែងហ្នឹងហ្នឹងបានថាយើងធ្វើម៉េចឲ្យយើងរស់នៅជាពុទ្ធសាសនិកជាពុទ្ធសាសនិកដែលមានការអភិវឌ្ឍមិនមែនពុទ្ធសាសនិកឲ្យធ្វើឲ្យប្រជាជនក្រយអត់ទេអត់ក្រយចំណែកយើងអភិវឌ្ឍធនធានមនុស្សបានហើយគឺសង្គមយើងរីកចម្រើនហើយមានសុខសន្តិភាពផងដែរបាទចាទៅមកបាទអរគុណលោកអ៊ំបាទបានចូលរួមជាវាគ្មិននៅក្នុងកម្មវិធីយើងដើម្បីចែករំលែកបទពិសោធន៍ល្អល្អសម្រាប់ចែកចាយទៅកាន់បងប្អូនលោកអ្នកស្ដាប់ដែលគាត់ស្ដាប់កំពុងតាមដានស្ដាប់ហើយធ្វើការស្វែងយល់អំពីមនុស្សចាស់ស្ថានភាពរស់នៅរបស់មនុស្សចាស់លោកខ្ញុំបាទសូមអរគុណបាទលោកអ៊ំដែលបានចូលរួមនៅក្នុងកម្មវិធីសូមជម្រាបលាលោកអ៊ំតែត្រឹមនេះដោយសារតែពេលវេលាយើងបានមកដល់ទីបញ្ចប់ហើយសូមស្លេះតែត្រឹមនេះសិននៅក្នុងកម្មវិធីសំឡេងមនុស្សចាស់បាទបានលោករនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីនៅក្នុងកម្មវិធីសំឡេងមនុស្សចាស់នៅនេតិភ្ញៀវប្រចាំសប្ដាហ៍នៅពេលនេះយើងឃើញថាបានមកដល់ទីបញ្ចប់ហើយតកតងទៅនឹងប្រធានបទដែលយើងបានលើកឡើងស្ថានភាពរស់នៅរបស់មនុស្សចាស់ដែលយើងបានភ្ជាប់វិក្កមិនដូចជាលោកអ៊ំគង់សុគន្ធប្រធានសមាគមមនុស្សចាស់នៅវត្តបទុមរតនៅខេត្តកំពង់ធំលោកអ៊ំបានចែកចាយរាល់ចំណេះដឹងផ្សេងៗក៏ដូចជាបទពិសោធន៍ដើម្បីចូលរួមរួមគ្នាជួយបាទទៅលើមនុស្សចាស់ដើម្បីកុំឲ្យកុំគាត់បាទរស់នៅឯកាម្នាក់ឯងបាទដូចការពិភាក្សាកន្លងទៅអញ្ចឹងទៅការចូលរួមសហការជួយគ្នានេះគឺជាប្រការមួយដែលល្អមែនទែនហើយលើសពីនេះអ្វីដែលល្អទៅទៀតនោះគឺលោកអ៊ំក៏មាននៅទស្សនវិស័យជួយបាទទៅលើក្មេងៗឲ្យគាត់បានរៀនសូត្របាទខ្ពង់ខ្ពស់ហើយមានការងារធ្វើនៅពេលនោះគាត់ត្រឡប់ទៅជួយឪពុកម្ដាយឬក៏ចាស់ព្រឹទ្ធាចារ្យដែលសាច់ញាតិរបស់គាត់ទៅវិញបាទនេះគឺជាប្រការមួយល្អហើយរហូតដល់គាត់អាចថាគាត់ចាស់ទៅគាត់ជួយបានខ្លួនឯងទៅទៀតបាទល្អមែនទែនបាទនៅចំណុចនេះបាទហើយយើងសង្ឃឹមថាបងប្អូនលោកនាងប្រិយមិត្តអ្នកស្ដាប់ទាំងអស់បាទគិតគូរអំពីមនុស្សចាស់នៅក្នុងសមាជិកគ្រួសាររបស់ខ្លួនហើយអ្នកដែលគាត់មិនមាននៅសាច់ញាតិមនុស្សចាស់ដែលគាត់មិនមាននៅសាច់ញាតិទេនោះធ្វើយ៉ាងណាគឺយើងគិតខំបាទរកនៅសមាគមចូលរួមដើម្បីឬក៏វត្តដែលមានជាសមាគមអញ្ចឹងណាបាទរៀនធម៌អញ្ចឹងទៅក៏ធ្វើឲ្យគាត់ស្ងប់ចិត្តជៀសវាងដែលនៅឯកាម្នាក់ឯងបាទជាដើមអរគុណបាទនៅក្នុងកម្មវិធីសំឡេងមនុស្សចាស់នៅពេលនេះបានមកដល់ទីបញ្ចប់តែត្រឹមនឹងហើយហើយយើងនឹងជួបគ្នាបាទនៅសប្តាហ៍ក្រោយជាបន្តទៀតក៏ប៉ុន្តែនៅក្នុងកម្មវិធីយើងសូមបញ្ជាក់ជូនទៅកាន់លោកនាងប្រិយមិត្តអ្នកស្ដាប់យើងមានការផ្សាយផ្ទាល់បាទរយៈពេល3ថ្ងៃក្នុងមួយសប្តាហ៍គឺនៅថ្ងៃច័ន្ទនៅថ្ងៃពុធបាទនិងនៅថ្ងៃសុក្រហើយលោកនាងក៏អាចធ្វើការស្ដាប់នៃការចាក់ផ្សាយឡើងវិញរៀងរាល់ថ្ងៃតាមវេលាម៉ោងដដែលបាទម៉ោង 5:10 នាទីរហូតដល់ម៉ោង 6:00 ល្ងាចខ្ញុំបាទញ៉ែមច័ន្ទជាអ្នករៀបចំកម្មវិធីសូមអរគុណនិងសូមជម្រាបលាឃើញកាលមុនកាលកូននៅតូចជាងគេមានបង